ថ្លាអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ទេសនាសមអនុមោទនានមោតស្សភគវតោរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោរហតោសម្មាសម្ពុទ្ធស្សអ្នកមាធោរតនតយស្សទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រៃមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដែលជារតនៈដ៏ដងដំប្រសើរពងពោះលឹះលោកដោយសេចក្តីគោរពជ្រះថ្លាជាទីបំផុតសូមធម្មសកាធ្វើសេចក្តីរាប់អានចំពោះប្រកតនាប្រគុណម្ចាស់គ្រប់ព្រះអង្គចម្រើនពរចំពោះលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទម្ចាស់ទានប្រធានដើមបុណ្យគ្រប់ប្រាណនិងប្រជាពុទ្ធបរិស័ទទូទៅទាំងអស់ដែលបានអញ្ជើញចូលរួមប្រជុំគ្នានៅក្នុងពេលវេលាឱកាសនេះសព្វពន្តរាយនិវរណថੰងដោយការតាំងបណ្ឌនមសការមានប្រមាណប៉ុណ្ណេះសូមការពារបញ្ជារៀបរៀងនៅរាល់ឧបទ្រពទុកសោគ្រោះភ័យឧបទ្រពកាលកណីទាំងអស់នោះក៏សូមឲ្យបោវាជាចេញឆ្ងាយអំពីខណសន្តានបករណាប្រគុណម្ចាស់ញោមញាតសាធុសពបរោះស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់អំបីឃ្លាតខ្លាយទៅជាបការៈដតីឡើយអនុមោទនីអិតោបរੰធម្មង្ទេសេសាមិដតីអំពីបដ្ឋនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលាក្នុងការអរតនីនៅព្រះធម៌មកសំដែងចែកជូនញោមញាតសាធុសពបរោះប្រគេនចំពោះបកណ្ណាប្រគុណម្ចាស់គ្រប់ព្រះអង្គបានជាទីសន្តាប់នៅក្នុងកិច្ចកម្មវិធីបុណ្យតេកេណានុបទានគម្រប់ខួប
7ថ្ងៃឧទ្ទិសកុសលជូនចំពោះកុមារីឆោវាស័យដែលបានលាចាកលោកនេះទៅក្នុងជន្មងាយយុត្រឹមតែ3ឆ្នាំដោយរោគាពេទ្យកិច្ចពិធីបុណ្យនេះក្រោមសេចក្តីជ្រះថ្លាពីម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានលោករីឆោតនិងភរិយាសំចន្ទីត្រូវជាពុកម្ដាយនៃសពលោកតាញឹមសំនិងឧបាសិកាអយថោផនត្រូវជាជីតានិងយាយរបស់សពព្រមទាំងកូនចៅលោកតាជ័យរីជ័យរៃនិងឧបាសិកាម៉ូអូនត្រូវជាជីតានិងជីដូននៃសពព្រមទាំងកូនចៅរួមព្រមជាមកលមមជាមួយនឹងបងប្អូនមិត្តភ័ក្តិសាច់សាលហិតចិត្តឆ្ងាយទាំងអស់ប្រពជាពិធីបុណ្យនៃឱកាសឡើងប្រព្រឹត្តទៅនាថ្ងៃច័ន្ទ10រោចខែចេសឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី1ខែកក្កដាឆ្នាំ2024ស្ថិតនៅគេហដ្ឋាននៃសពនេះផ្ទាល់ស្ថិតនៅភូមិថ្មីឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងបានរៀបចំពិធីកិច្ចមានការនមស្ការបរតនត្រៃសមាទានសិលនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនានៅក្នុងពេលវេលាឱកាសនេះដើម្បីជាបដិការតបស្នងសងនៅសទ្ធាចំពោះញោមញាតិជាម្ចាស់ទានប្រធានអ្នកផ្ដើមបុណ្យគ្រប់រូបគ្រប់ប្រាណទាំងអស់ដែលបានខិតខំចំណាក់ច្រាក់ចាយចំណាយធនធានរៀបចំជាពិធីបុណ្យនេះឲ្យកើតឡើងខ្ញុំបកណ្ណាអាត្មាភាពនឹងបានឱកាសក្នុងការលើកឡើងនៅព្រះធម៌ដើម្បីបានជាធម្មទាននិងជាបញ្ញនិធិនៅក្នុងការឧទ្ទិសមគ្គផលកុសលផលបុណ្យនេះពីព្រោះថាកិច្ចកម្មវិធីបុណ្យរបស់ញោមញាតិសាធុសប្បុរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់ដែលបានប្រព្រឹត្តបំពេញធ្វើនៅក្នុងពេលវេលាឱកាសនេះគឺបំណងចង់បានសំខាន់គឺបុណ្យដើម្បីឧទ្ទិសកុសលជូនចំពោះកុមារីឆោវាស័យដែលបានលាចាកលោកនេះហើយកិច្ចកម្មវិធីបុណ្យដែលញាតិញោមប្រព្រឹត្តទៅនេះរួមគ្នាទាំងអមិសៈទាននិងធម្មទានផងអញ្ចឹងដើម្បីបានជាបុណ្យកុសលដ៏ប្រសើរនេះបង្កើតឡើងបាននេះដោយសារការជ្រះថ្លានិងការចំណាយធនទ្រព្យធនធានរៀបចំជាពិធីបុណ្យនេះឲ្យកើតឡើងមិនមែនអស់តិចតួចទេអញ្ចឹងពិធីបុណ្យនេះគឺចង់បំណងសំខាន់គឺចង់បានបុណ្យអញ្ចឹងបុណ្យទាំងឡាយកើតចេញពីការធ្វើទានបុណ្យទាំងឡាយកើតចេញពីការរក្សាសីលបុណ្យទាំងឡាយកើតចេញពីការភាវនាថានៅក្នុងទានទាននូបនិស័យសីលូបនិស័យនិងភាវនូបនិស័យទាំង3នេះជាហេតុនាំឲ្យកើតបុណ្យម្យ៉ាងទៀតនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គលោកសម្ដែងពីបក្សាតូការជ្រះថ្លាជឿជាក់ចំពោះគុណនៃព្រះពុទ្ធសាសនាឬក៏ជឿជាក់ទៅលើគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាដើមហើយបានលះបង់នៅមច្ឆរិយសេចក្តីកំណាញ់ចេញពីតកកាយចំណាយធនធានរៀបចំបំពេញជាកិច្ចពិធីបុណ្យធ្វើសិលធ្វើទានផ្សេងៗនេះក៏ឲ្យឈ្មោះថា
ជាហេតុនាំឲ្យកើតបន់ដែរទី2សង្វេយគូសេចក្តីតក់ស្លុតនៅក្នុងដំណើរជីវិតនិងសង្ខារទាំងឡាយជាពិតប្រកបដោយញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ជាក្រុមគ្រួសារឪពុកម្ដាយរបស់កុមារីឆោកវ៉ាសៃនៃស្រាប់បានឃើញថាកុមារីមានអាយុត្រឹមតែ3ឆ្នាំហើយត្រូវលះលោកនេះអញ្ចឹងជីវិតនឹងមិនទៀងទាត់ឋិតថេរជារកាទេញាតិញោមពុទ្ធបរិស័ទមិនតន់ចាំបាច់តតែចាស់ហើយបានស្លាប់ទេជីវិតនេះអាចស្លាប់ប្រត់ប្រាសចាកនិរិះបងប្អូនកូនប្រពន្ធប្តីស្រីមនុស្សជាទីស្រឡាញ់នឹងគ្រប់ពេលគ្រប់វេលាអញ្ចឹងបានលោកអាចារ្យក៏ថាមិនថាជាមរតកចាស់ម្ដងដឹងអាចារ្យអាត្មាអាត្មាមិនព្រមចាស់ទេបើគេចាស់អស់ហើយចាស់ទៅអាត្មាសុំនៅក្មេងរហូតទេប៉ុន្តែទោះបីចង់មិនចង់ដំណើរជីវិតនឹងវាមានការប្រព្រឹត្តទៅការប្រព្រឹត្តទៅតាមនិស្ស័យកម្មតាមនិស្ស័យផលរបស់ខ្លួនញាតិញោមដូចប្អូនអញ្ចឹងបានអាយុទៅតែ3ឆ្នាំត្រូវស្លាប់នេះវារឺមកពីមានបាបកុសលអណានិមួយចូលមកផ្ដាច់ហើយដែលកូនដែលឪពុកម្ដាយខំព្យាបាលខំខ្នះខ្នែងរកប៉ែតរកមកព្យាបាលយ៉ាងណាហ្នឹងក៏មិនអាចអាព្យាបាលជានឹងដែលប្រពុតលោសំដែងពីរឿងជំងឺញាតិញោមជំងឺនឹងកើតចេញពីរោគនិងជំងឺកើតចេញពីកម្មជំងឺកើតចេញពីរោគនឹងញាតិញោមអាចរកពេទ្យរកថ្នាំអីនឹងព្យាបាលបានជាសះស្បើយញាតិញោមប៉ុន្តែបើជំងឺកើតចេញពីកម្មនេះទោះបីមានពេទ្យទេវតាស័ក្តិសិទ្ធិឯណាណាមួយចូលមកដើម្បីព្យាបាលក៏មិនអាចដែរមិនអាចជាទេទូយ៉ាងដូចជាព្រះបាទអាចតសត្រូវដែលមានកម្មពាវរៈនៃការធ្វើគុតប្របីដាប្របាទពំពិសញ្ញញោមមកកើតនៅប្រឈូនជំងឺប្រោគាព្យាធិបិទបេនព្រះអង្គនឹងឲ្យព្រះអង្គប្រឈូនផ្ទុំមិនបាទសោយមិនបានរហូតដល់ធ្លាក់លោហិតគ្រប់សពបែបយ៉ាងកើតវិបដិសារីស្គមស្គាំងរិញរៃកើតដោយជំងឺនៃកម្មដែលបានធ្វើគុតប្របីដាហ្នឹងហើយអញ្ចឹងជំងឺកើតដោយកម្មនេះទោះបីមានពេទ្យឯណានិមូលចូលមកព្យាបាលពេទ្យនៅក្នុងនគរហ្នឹងគឺបរិជានឹងឲ្យគេកោះហៅមកអស់ហើយរហូតដល់មានពេទ្យកំពូលគឺកុមារការភ័ទ្ធនឹងក៏មិនអាចមកព្យាបាលបានដែរបានបង្ហាញថាមានតែព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះដែលអាចព្យាបាលជំងឺផ្លូវកម្មនឹងបានហើយជំងឺផ្លូវកម្មនឹងព្យាបាលដល់អីទៅព្យាបាលដោយការធ្វើល្អព្យាបាលដោយការធ្វើអំពើល្អហើយវាចាក់មកធ្វើអំពើអាក្រក់ចាប់យកនៅការទទួលយកនៅបត្រៃសរណគមសមាធិសិលជាដើមណែនៅពេលលើដូច្នេះព្រះបាទអាចតសត្រូវក៏បានចូលទៅថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធបានទូលគ្រប់សពបែបយ៉ាងអំពីរឿងឲ្យខ្លួនបានធ្វើនៅបានជួបប្រទេសកន្លងមកបានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីសីលកថាទានកថាសីលកថាសកកថារៀបរាប់ពីទោសរបស់កាមទាំងឡាយក្តីឲ្យព្រះបាទអាចតសត្រូវនឹងបានស្ដាប់ហើយបានយល់ថាមានតែការធ្វើទានមានតែការរក្សាសីលមានតែការចម្រើនមេត្តាភាវនានឹងទេទើបអាចរលាស់ខ្លួនអំពីកម្មតពុកនឹងបានញោមញាពុទ្ធបរិស័ទ
អញ្ចឹងបានន័យថាអំណាចនៃកម្មដែលមានកើតមកពីរោគរោគកើតមកពីកម្មនេះគ្មានអ្វីព្យាបាលតែអំពីការធ្វើបុណ្យសុំទានទេជាការរំដោះកម្មដែលញាតិញោមពុទ្ធបរិស័ទតែងតែនិមន្តព្រះសង្ឃទៅសូត្របុណ្យរំដោះគ្រោះលើករាសីហ្នឹងណាញាតិញោមមិនមែនប្រសាលើករាសីទេបានព្រះអង្គនឹងទៅសឹកទៅប្រកែទៅលើបានទេពេលខ្លះរាសីអ្នកសូត្រហ្នឹងក៏បដាក់ដែរត្រូវធ្លាយម៉ូតូត្រូវឈឺត្រូវអាពៀនដែរកំពុងតែខកខេះខេះទៅសូត្រមន្តលើករាសីញោមកំពុងតែឈឺអាម៉េចជាវារឿងជាមជាមិនមែនអាស្រ័យលើលោកអ្នកសូត្រហ្នឹងទេញាតិញោមគឺអាស្រ័យទៅលើញោមញាតិពុទ្ធបរិស័ទស្ដាប់ពធរបស់អ្នកសូត្រស្ដាប់ពធរបស់អ្នកស្វាត់ជាយមិនតែស្ដាប់មិនដោយសារអនុភាពអ្នកឈឺនឹងទេអ្នកឈឺនឹងគ្រាន់តែសូត្រទេដោយអាត្មាអញ្ចឹងផ្ដាសាយហើយទៅសូត្រមុនអញ្ញត្តិញោមជាហើយវិជ្ជាថាមិនមែនសូត្រដោយសារអាត្មានឹងប្រកែទេតើតែញោមអ្នកស្ដាប់ធម៌នឹងដោយការគោរពតើតែញោមអ្នកស្ដាប់ធម៌នឹងយកទៅបដិបត្តិផងនឹងបានជាណាញោមមិនអាស្រ័យទៅលើអ្នកសូត្រនឹងទេណាអ្នកសូត្រនឹងគាត់តែចេះសូត្រទេពេលខ្លះញាតិញោមគ្មានបារមីណាមកកាន់ទេណាខ្ញុំច្រឡំតែលោកមានបារមីណាមកកាន់លោកសូត្របានប្រកែមែនទេញាតិញោមវារឿងដែលត្រូវប្រកែហ្នឹងដោយសារញាតិញោមស្ដាប់ហើយជ្រះថ្លានៃការគោរពចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងបានកើតឡើងជាបុណ្យកុសលដ៏ប្រសើរហ្នឹងញាតិញោមរំដោះកម្មពៀននឹងបាននេះដែលថ្មលើកឡើងមកថាជំងឺដែលកើតចេញពីរោគទាំងឡាយដែលកើតចេញពីអូតូអំពីអាកាសធាតុអីហ្នឹងអានឹងអាចព្យាបាលបានតែបើជំងឺកើតចេញពីកម្មរបស់ខ្លួនបានសាងមិនអាចទេខ្ញុំទោះបីខិតខំប្រឹងប្រែងយ៉ាងណាក៏មិនអាចដើម្បីនឹងព្យាបាលបានដែរនេះចំណុចដែលត្រូវយើងគិតសង្វេគតសុទ្ធថាជីវិតរបស់សត្វលោកទាំងឡាយដែលកើតឡើងមកហើយតែងប្រព្រឹត្តទៅអំណាចនៃកម្មរបស់ខ្លួនបានសាងញាតិញោមពុទ្ធបរិស័ទនៅក្នុងសុភមាណុបញាតិញោមសុភមាណុបទូស៊ូព្រះអង្គផន្តេបពុទ្ធបរចម្រើនហើយមនុស្សយើងកើតឡើងមកហេតុអីបានយុគ្លីព្រះអង្គមនុស្សយើងកើតឡើងមកហេតុអីបានចេតបត្តិអស់ទ្រព្យសម្បត្តិមនុស្សយើងកើតមកហេតុអីបានគេចេះធ្វើបាបនៅសរីរកាយមនុស្សយើងកើតមកហេតុអីមិនចេះចាញ់បោកគេមនុស្សយើងកើតមកហេតុអីបានចេះឈួតលីលាបានព្រះអង្គតបជាមួយនឹងសុភមាណុបនឹងថាមនីសុភមាណុបមនុស្សយើងដែលកើតឡើងមកណាមានអាយុខ្លីដោយសារពីកម្មពីអតីតកាលមកនោះធ្លាប់បំបត្តិបងអាយុជីវិតមនុស្សសត្វទូទៅមនុស្សយើងដែលកើតឡើងមកបាត់បង់អស់ទ្រព្យសម្បត្តិរកស៊ីចេះតែមិនចម្រុងចម្រើនចេះតលាក់ឆុងចេះតាអន្តរាយដោយសារពីមុនធ្លាប់យកទ្រព្យសម្បត្តិរបស់អ្នកដតីមនុស្សយើងដែលកើតឡើងមកត្រូវគេធ្វើបាបប្រពន្ធកូនប្តីស្រីដោយសារតែពីមុនមកធ្លាប់ប្រព្រឹត្តអំពើអនាចារផ្សេងផ្សេងនៅក្នុងកាមេសុមច្ឆាចារាមនុស្សយើងកើតឡើងមកត្រូវគេកុហកត្រូវគេបោកប្រាស់ត្រូវគេឆោបោកដោយសារពីអតីតជាតិនឹងធ្លាប់ទៅឆោបោកបោកប្រាស់គេដែរធ្លាប់ភូតភកុហកបោកប្រាស់គេដែរមនុស្សយើងកើតមកមានសតិវង្វេងវង្វាន់មិនសមមិនដឹងមិនត្រូវជាមច្ឆាតិដ្ឋិនេះស្គូតលីលាវិកលវិការនេះដោយសារតែពីអតីតជាតិនឹងធ្លាប់ជួញដូរគ្រឿងស្វឹងគ្រឿងញៀនផ្សេងផ្សេងឬក៏សេពគ្រឿងស្វឹងផ្សេងផ្សេងអានឹងហើយជាហេតុនាំឲ្យបាត់បង់សតិស្មារតី
ដូច្នេះលើកឡើងមកនេះចង់បញ្ជាក់ជម្រាបចម្រើនពរញាតិញោមដើម្បីបានជម្រាបថាមនុស្សដែលកើតឡើងមកមានកម្មជារបស់ខ្លួនបើខ្លួនសន្តិកម្មណាហើយទទួលបានកម្មនោះអញ្ចឹងគ្មានបុគ្គលណាដែលត្រូវមកទទួលរងកម្មនឹងទេដោយសម័យពុទ្ធកាលអញ្ចឹងមាននាងកេសាកោតមីមួយញាតិញោមពុទ្ធបរិស័ទត្រូវនៅក្នុងត្រកូលខាងស្វាមីបានប្រសូតបុត្របានមួយរូបមកហើយបុត្រនឹងកើតឡើងមកមានកម្មញាតិញោមមានកម្មជារបស់ខ្លួនប្រសូតបាន7ថ្ងៃត្រូវស្លាប់ញាតិញោមត្រូវស្លាប់ម្ដាយនឹងមានវិយោគដុកដួលអួតអសោស្ដាយស្វះស្វាយរកពេទ្យរកគ្រូរកម៉ោរកអីសីចេះប្រះចេះព្រំរកព្យាបាលឲ្យកូននឹងរស់ឡើងវិញចេញពីស្រុកមួយទៅស្រុកមួយចេញពីភូមិមួយទៅភូមិមួយចេញពីនិគមមួយទៅនិគមមួយទៅបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធបាទព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញពីសេចក្តីទុក្ខសោកកំពុងតែគ្របសង្កត់ទៅលើម្ដាយគឺនាងកេសាកោតមីហ្នឹងបានព្រះអង្គដោះដាក់នៅប្រស្នាឲ្យនាងហ្នឹងដើម្បីបានដោះព្រះអង្គសម្ដែងថាមើលនាងនាងចូលទុកកូននាងតនេះចោះនាងចូលទៅរកក្របហ្នឹងអាក្របល្ងចេញពីត្រកូលក្រុមគ្រូសាណាដែលមិនទាន់មានមនុស្សស្លាប់យកមកដើម្បីយកមកធ្វើថ្នាំព្យាបាលប្រោះព្រំឲ្យកូនរបស់នាងជាសះស្បើយឡើងវិញនាងនឹងបានលើថាមានឱកាសបែបដូច្នេះទឹកចិត្តជាបណ្ដាញាតិញោមទោះបីត្រូវឡើងភ្នំថ្មចុះផ្ទះខ្លាញ់ឡើងភ្នំភ្លើងចុះផ្ទះខ្លាញ់បែបណាក៏ដោយឲ្យតែមានឱកាសឲ្យតែមានសង្ឃឹមតែថាអាចព្យាបាលកូនបានហ្នឹងព្យាយាមញាតិញោមទៅរារោគ្រប់ច្រកគ្រប់លហកគ្រប់ផ្ទះសំបែងប៉ុន្តែចេញពីផ្ទះមួយទៅផ្ទះមួយចេញពីផ្ទះមួយផ្ទះមួយទៅសួររកក្របល្ងោគេថាមិនខ្វះទេក្របល្ងោនឹងឯងចង់អត់ប្រប៉ុណ្ណាយើងឲ្យបានទាំងអស់ប៉ុន្តែក្រុមគ្រូសាររបស់យើងទើបតែត្រូវម្ដាយនឹងស្លាប់ពីប្រហែលថ្ងៃមុននេះផ្ទះខ្លះឪពុកទៅស្លាប់ទៅប្រហែលថ្ងៃមុននេះផ្ទះខ្លះកូនទៅស្លាប់ប្រហែលថ្ងៃមុននេះអញ្ចឹងគ្រប់ផ្ទះសំបានទាំងអស់មិនអាចរកបានឡើយចំពោះផ្ទះដែលគ្មានមនុស្សស្លាប់គ្រប់ក្រុមគ្រូសារត្រូវតែមានមនុស្សស្លាប់ទើបនាងកេសាកោតមីនឹងញាតិញោមពជាពុទ្ធបរិស័ទហ្នឹងហ่ะមានការនឹកភ្ញាក់រលឹកនឹកឃើញថាអូពិតប្រាកដណាស់សច្ចភាពសច្ចធម៌តែកើតឡើងមានចំពោះសត្វលោកពិតប្រាកដជាក់ស្ដែងថាគ្មានបុគ្គលណាម្នាក់ដែលថាមិនត្រូវស្លាប់នោះទេកើតឡើងមកត្រូវប្រជាក់ជប់ជាមួយនឹងការស្លាប់បាត់បង់នៅមនុស្សជាទីស្រឡាញ់ទោះបីបងទោះបីប្អូនទោះបីកូនទោះញាតិផៅសន្តានដែលយើងស្រឡាញ់នេបនិតចង់នៅចិត្តក្បែរបែបណាក៏ដោយក៏គង់តែត្រូវស្លាប់ប្រាត់ប្រាសឆនិរិយមិនអាចកិច្ចផុតរត់ឲ្យរួចអំពីសំណាញ់មរណៈបានឡើយណែគិតបែបដូច្នេះហើយក៏បានត្រឡប់ទៅវិញទៅក្រាបបង្គំទូលចំពោះព្រះសម្មាសម្ពុទ្ធផនទេព្រះកវីបបពុតបានចម្រើនហើយខ្ញុំព្រះអង្គបានស្ដាប់បានដឹងបានយល់ពីប្រស្រាដែលព្រះអង្គបានដាក់លក្ខន្តិកៈឲ្យខ្ញុំព្រះអង្គឥឡូវខ្ញុំព្រះអង្គលែងមានការទូញសាបអីទៀតហើយសោកស្ដាយក៏ពិតមែនចំពោះការបាត់បង់កូនជាទីស្រឡាញ់ប៉ុន្តែពេលនេះសេចក្តីពិតប្រាកដទោះបីស្រឡាញ់ទោះបីអាណិតប៉ុណ្ណាក៏ដោយក៏កូននឹងមិនអាចរស់ឡើងវិញបានដែរសូមបីតែខ្ញុំព្រះអង្គផ្ទាល់ក៏គង់តែស្លាប់ដែរព្រះអង្គដូច្នេះខ្ញុំព្រះអង្គសូមបួសជាភិក្ខុនៅក្នុងសាសនារបស់ព្រះអង្គណែញាតិញោមពុទ្ធបរិស័ទដែលលើកឡើងមកសេចក្តីបញ្ជាក់ខាងដើមនៃរឿងនេះចង់បញ្ជាក់ថា
ទោះបីស្រឡាញ់ទោះបីអាណិតចង់ឲ្យកូននឹងរស់ឡើងវិញយ៉ាងណាក៏ដោយប៉ុន្តែសេចក្តីស័ព្ទកាលណាបើជួបប្រទះហើយគ្មានបុគ្គលណាម្នាក់អាចជួបអាចប្រោះឲ្យរស់ឡើងវិញឬក៏អាចឲ្យមានកាយសម្បទាល្អដូចដើមហើយរស់ឡើងវិញនឹងបានទេបើកម្មទៅត្រូវអស់ហើយតែមរណងសេចក្តីជីវិតនេះត្រូវអស់ហើយទៅស្លាប់ហើយនឹងដល់នៅសេចក្តីវិនាសរាងកាយនេះមិនយូរមិនឆាប់ក៏ត្រូវបែកធ្លាយអញ្ចឹងបានព្រះអង្គសម្ដែងអំពីអសោកទាំងឡាយនៃការគួរខ្ពើមរអំនៃរូបរាងកាយនេះបរិចិនណមិទាំងរូបបង្រោគណិតທາງបៈភាំងគោកណាំងសន្តិហោមរណន្តាំងហិជីវតាំងនឹងព្រះអង្គសម្ដែងថារូបនេះជាសម្បុកនៃរោគរូបរាងកាយនេះជារបស់ពុកផុយរូបរាងកាយនេះជារបស់គួរបែកធ្លាយកាលណាបែកធ្លាយរូបរាងកាយនេះហើយបញ្ចខន្ធទាំងឡាយនឹងត្រូវត្រាច់ចោទៅឯរូបរាងកាយនេះនឹងក្លាយជារបស់អត់ប្រយោជន៍ទៅទេហើយបើបុគ្គលណាធ្វើអកុសលរមៃទៅកាត់ក្នុងទុក្ខតេភពបុគ្គលណាធ្វើល្អបានទៅកាត់ក្នុងសុខតេភពកលៃសោនៅសេចក្តីសុខជាដើមញោមញាតពុទ្ធបរិស័ទទាំងឡាយសង្វេគោទីនេះគឺការតក់សុតភ័យខ្លាចពីការបិទបិណ្ឌរបស់មច្ចុរាជមានជាតិជាធីតមរណៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីចំណងឬក៏កន្លងឬក៏ដំណាននៃការប្រព្រឹត្តទៅរបស់សត្វលោកទាំងឡាយនៅក្នុងបដិចសមោបាទធរណាអវិជ្ជាសង្ខារាសង្ខារបច្ចយាអវិជ្ជាកើតសង្ខារកើតមានប្រុសអវិជ្ជាគឺសេចក្តីល្ងង់សង្ខារបច្ចយាវិញ្ញាណងវិញ្ញាណបច្ចយាវិញ្ញាណទាំងឡាយកើតមានប្រុសសង្ខារណាប្រុសហជាបច្ច័យវិញ្ញាណបច្ចយានាមរូបังនាមនឹងរូបរមែងកើតឡើងមែនមកព្រោះបច្ច័យព្រោះមាននៅវិញ្ញាណនាមរូបបច្ចយាសឡាយយតនังសឡាយគឺអាយតនៈដែល6នៅប៉ះផ្ទុកផ្លត្រូវនៅអាយតនៈ6រមែងកើតឡើងមែនព្រោះមាននាមហើយទាំងរូបសឡាយយតនៈបច្ចយាភាសៈភាសំភ័សគឺការប៉ត្រូវនៅរូបរាងកាយនេះកើតមានព្រោះបច្ច័យព្រោះមាននៅអាយតនៈដែល6ភាសាបច្ចយាវេទនាវេទនាវេទនាទាំងឡាយនៃការឈឺចុកចាប់អូអាក់ដួលកន្ទុកកន្ទេញនេះកើតមានព្រោះបច្ច័យព្រោះមាននៅអីគេយ៉ាងញោមមាននៅនឹងសឡាយនឹងមានភាសាមាននៅសម្ផស្សនឹងវេទនាបច្ចយាតណ្ហាតណ្ហាតណ្ហាទាំងឡាយជាការប្រាថ្នាចង់បានរបស់សត្វលោកកើតមានព្រោះបច្ច័យដោយសារមាននៅវេទនាតណ្ហាបច្ចយាឧបាទាននឹងឧបាទានទាំងឡាយកើតមានព្រោះបច្ច័យព្រោះមាននៅតណ្ហាឧបាទាននឹងឧបាទានណាបច្ចយាភវៈភវៈភពទាំងឡាយកើតមានព្រោះបច្ច័យព្រោះមានឧបាទានភវៈបច្ចយានឹងភវៈភវៈភវៈបច្ចយាជាតិតជាតិតាបជាតិចរិយាភិធិទាំងឡាយកើតមានព្រោះបច្ច័យពីព្រោះមាននៅភពញាតិញោមបើគ្មានភពនឹងទេប្រហែលជាគ្មានជាតិកំណើតទេព្រោះភពនេះគឺជាទីប្រជុំតាក់តែងជាទីលំនៅជាទីតាំងជាទីត្រាច់ចររបស់វិញ្ញាណរបស់វិញ្ញាណសត្វលោកទាំងឡាយហ្នឹងតែកើតឡើងមកធ្វើឲ្យមានជាតិកំណើតមានធ្វើជាតិមានចរិយាមានជាតិទីនមរណៈកាលណាបើមានជាតិកំណើតត្រូវតែមានការចាស់ចរិយាកាលណាមានចាស់ចរិយាហើយនឹងមានការរោគគៀជាតិបៀតបៀនកាលណាបើមានរោគគៀជាតិបៀតបៀនហើយមិនយល់មិនឆាប់នឹងដល់នៅសេចក្តីស្លាប់នឹងទោះបីសេចក្តីសោកស្ដាយទោះបីសេចក្តីទួញសោក
ទុក្ខតោមនៈសុបាយាសានោះគឺទោះបីមានការទូញសោកសោកស្ដាយស្រោបសរេងបែបណាក៏ដោយក៏គង់តែជួបប្រទេសនឹងការបាត់បង់នេះជារឿងធម្មតានេះគឺជាសព្ទិសមុបាធរធរដែលជាហេតុជាបច្ច័យនាំឲ្យកើតនាំឲ្យរលត់ទៅវិញទៅមកម្យ៉ាងទៀតព្រះអង្គលោកសម្ដែងថាជីវិតរបស់សត្វលោកទាំងឡាយនេះរមែងជួបប្រទេសព្រោះមាននៅសច្ចធម៌មួយណាគឺទុក្ខហ្នឹងហើយញាតិញោមពុទ្ធបរិស័ទដឹងថាសេចក្តីទុក្ខកើតមានប្រជុំចុះចំពោះសត្វលោកហើយទុក្ខនឹងកើតមកដោយសារអីកើតមកដោយការកសាការស្រឡាញ់ពេលមេត្តាជាអតិសោកោសេចក្តីសោកសេចក្តីទុញសោកសេចក្តីទុក្ខទាំងឡាយកើតមានព្រោះបច្ច័យដោយសារជាអ្នកមាននៅនឹងសេចក្តីស្រឡាញ់ស្រឡាញ់បណ្ណាសេចក្តីទុក្ខនោះប៉ុណ្ណោះញាតិញោមពុទ្ធបរិស័ទសេចក្តីទុក្ខនោះរមែងក្របសង្កត់នៅជីវិតរបស់សត្វលោកទាំងឡាយនេះអត់មានកោះត្រើយអត់មានដែនកំណត់ទេស្រឡាញ់ធំធេងសេចក្តីទុក្ខនៅពេលបាត់បង់របស់ទាំងអស់ហ្នឹងរមែងជួបទុក្ខហ្នឹងក៏ធំធេងអញ្ចឹងដែរអញ្ចឹងបានព្រះអង្គលោកសម្ដាបើកំចង់ឲ្យមានទុក្ខកុំឲ្យមានការស្រឡាញ់ហើយអាចកាត់បង់នៅការស្រឡាញ់បានតែថាមានតណ្ហាអញ្ចឹងកុំឲ្យមានតណ្ហាតណ្ហាកយោសពតុកខੰងជានិតិណាការអស់ទៅនៅតណ្ហាឈ្មោះថាអស់ទៅទុក្ខទាំងពួងបាននៅតែមានការប្រាថ្នាការចង់បានការប្រកាន់មមនេះសេចក្តីទុកទាំងពួងនឹងមានប្រកបចំពោះសត្វលោកទាំងឡាយប៉ុន្តែសួរថាយើងអាចធ្វើអញ្ចឹងបានទេមិនអាចបានធ្វើអញ្ចឹងទេមនុស្សជាទីស្រឡាញ់ប្រពន្ធក្តីកូនក្តីប្តីក្តីមានបិតាកាត់ទុកនឹងបានទេប៉ុន្តែទន្ទឹមនឹងការកើតទុកនេះយើងគូធ្វើអីណាចំណុចទី3ព្រះអង្គសម្ដែងពីទេសុចរតាគឺការធ្វើបុណ្យដោយល្អដោយកាយសុចរិតវាចីសុចរិតមនោសុចរិតល្អដោយកាយល្អដោយវាចាល្អដោយចិត្តល្អដោយកាយបែបមិនកាយនឹងចូលមកបដិបត្តិគោរពសមាធិសោតមាសិកាធ្វើបុណ្យសុនទានដោយល្អប្របីវាចានឹងពោពាក្យត្រឹមត្រូវពីរោះពីសាបដិសន្ធារតិចហេតុនាំឲ្យកើតនូវបុណ្យមានការស្វាត់ជ័យសោធរចេះបណ្ណាសោតបណ្ណឹងបើមិនតន់ចេះទេក៏រៀនប្រឹងរៀនធរៀនហើយបានសោតស្វាត់ជ័យថ្វាយបង្គំចំពោះព្រះរតនត្រ័យដល់ទៅពេលទី3ចិត្តនឹងឲ្យល្អបែបម៉េចគឺចិត្តនឹងតម្កល់ចិត្តកុំឲ្យចងគំនុំគុំគួនព្យាធិឬក៏មានការយល់ឃើញខុសចំពោះអ្នកដទៃអ្នកធ្វើបែបនឹងល្អនឹងជាហេតុជាបច្ច័យនាំឲ្យយោមញាតបុត្របរិស័ទនឹងអាចឧទ្ទិសមគ្គផលកសលផលបុណ្យនឹងដល់កូនដែលជាទីស្រឡាញ់តែបានលះលោកនេះទៅកាន់លោកខាងមុខអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទខិតខំនាំគ្នាធ្វើបុណ្យសុនទានប្រកបទៅដោយធម៌ទាំងឡាយ3ហ្នឹងមានបក្សាតោសង្វេគោទេសុចរតាណាគឺការជ្រះថ្លាគឺការដែលញាតិញោមមានសេចក្តីសង្វេតក់ស្លុតនៅក្នុងដំណើរជីវិតនិងសង្ខារនិងការដែលញាតិញោមពុទ្ធបរិស័ទនឹងជំរះនៅសុចរិតទាំងឡាយ3មានកាយសុចរិតវាចីសុចរិតមនោសុចរិតឲ្យបានល្អបរិសុទ្ធនោះបុណ្យនឹងកើតមានដល់ញាតិញោមពុទ្ធបរិស័ទជាជាពំខានសម្រាប់ពិធីបុណ្យញាតិញោមពុទ្ធបរិស័ទដែលអាចប្រព្រឹត្តទៅបានញ៉ាំងនៅក្នុងកុសលចេតនានេះគឺអាស្រ័យទៅលើម្ចាស់ទានប្រធានដើមបុណ្យជាអ្នកមានសេចក្តីជ្រះថ្លាជឿជាក់ពុតប្រកបហើយលះបង់នៅមជ្ឈរយៈសេចក្តីកំណាញ់ដើម្បីបរិច្ចាគច្រាក់ចាយចំណាយធនទានរៀបចំជាពិធីបុណ្យនេះប្រកបទៅដោយមគ្គនិងផល
ពីព្រោះនៅក្នុងដំណើរនៃពធនៃគោខ្លឹមសាររបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងពីរឿងមគ្គហើយនឹងផលមគ្គហើយនឹងផលនឹងបានសេចក្តីថាញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងជឿទៅលើផលរបស់កម្មណាជឿទៅលើផលរបស់កម្មព្រោះសត្វលោកទាំងឡាយធ្វើនៅកម្មណាហើយទទួលបានកម្មនោះពីព្រោះទ្រឹស្ដីព្រះអង្គលោកសម្ដែងលើកម្មហើយនឹងផលហ្នឹងញោមដោយញោមញាតិពុទ្ធបរិស័ទបានធ្វើហ្នឹងហ្នឹងនៅក្នុងតេកិណាវិភង្គកសោតព្រះអង្គលោកសម្ដែងកម្មៈផលំសត្យហត្ថវាតេកិណាទៀតទៀណងបុគ្គលជឿនៅផលរបស់កម្មហើយលះបង់ទៀនលះបង់ទ្រព្យឲ្យជាទៀនឈ្មោះសត្យកៅប្រទៀនមួយទៀតសម្បត្តិហេសមិច្ឆន្ទាតេកិណាទៀតទៀតទៀណងបុគ្គលណាបានចង់សម្បាបានសម្បត្តិទាំងឡាយ3មនុស្សក្តីទេវតាក្តីនិព្វានក្តីគូកប់3ហ្នឹងឯងគូកប់3ឲ្យទៀនហើយជឿនៅផលរបស់ទៀននោះរមែងឈ្មោះថាជាតេកការប្រទៀនផងដែរបើញោមញាតិពុទ្ធបរិស័ទចង់ឲ្យកូនរបស់ញាតិញោមនេះទៅកើតទីណាកន្លែងទីសុខសំណុកសុខសบายមានមនុស្សទេវតាសូនិព្វានមនុស្សនេះក្តីទេវតា6ជាន់ក្តីព្រំ6ជាន់ក្តីអរូបព្រំ16ជាន់ក្តីទេវតា6ជាន់មានចាតមហារាជការនិមមេតសតាទីបញ្ចប់ទើបរិនិមមិសតវតីជាដើមហ្នឹងរមែងបានតកើទីនោះដោយសារការធ្វើបុណ្យរបស់ញាតិញោមពជាពុទ្ធបរិស័ទនាំគ្នាទើបមេផមបញ្ជូនទៅឲ្យហើយញាតិញោមខ្លួនឯងផ្ទាល់បើចង់បានរួចផុតចាក់ទុកទាំងពួងគូគាត់3ធ្វើបុណ្យធ្វើទានធ្វើកុសលឲ្យហើយពីព្រោះកាលណាបើយើងលះលោកនេះទៅកាន់លោកខាងមុខហើយទៀនក៏មិនអោយសិលក៏មិនធ្វើដែលបុរាណណាចាលោកសម្ដែងថាបុគ្គលដែលបានចាស់ក្រំព្រាមិនអាចធ្វើបុណ្យបានហើយចិត្តចង់ធ្វើបុណ្យហើយបុណ្យនោះមិនបរិបោមិនពេញឬក៏ធ្វើមិនកើតឈ្មោះថាទៀនសំណល់សិលទំនេរសមាធិខ្ញុំគេកម្មដ្ឋានតលច្រកញាតិញោមទៀនសំណល់ហ្នឹងអាចតរហូបអស់ហូបលែងអស់អីចឹងទៅអាហ្នឹងបានយកទៅធ្វើបុណ្យធ្វើទៀនឬក៏ទៀនហ្នឹងហ្នឹងហើយចាត់ចែងទៅវានៅសល់ហើយហើយទៅប្រគេនលោកអូទីហោញោមញាតិពុទ្ធបរិស័ទហ្នឹងហើយយកធ្វើបុណ្យធ្វើទៀនទិញទឹកសុទ្ធមកលើដល់ទៅពេលទិញមកលើសល់ច្រើនពេកអស់យកទៅប្រគេនលោកនៅវត្តអាហ្នឹងទៀនសំណល់ឯងញោមទៀនសំណល់ប៉ុន្តែសុទ្ធបានបុណ្យទេបានបុណ្យគាត់ថាវាមិនដន់ដោយអង្កាត់ទិញទៅប្រគេនលោកត្មងអាសល់ពីទទួលភៀវហើយអត់ប្រគេនលោកអាហ្នឹងទៀនសំណល់ហើយប៉ុន្តែបើបោះចោលឬក៏មិនយកទៅប្រគេនទេអាហ្នឹងវាកាន់តែខាទៀតឯងយ៉ាងហោចណាស់ក៏បានបុណ្យនឹងខ្លះដែរហើយសើទំនេរអង្កាននៅក្មេងគេឲ្យរសាសិលរសាអង្កើទេភាសាអីក៏ពងឲ្យសុបាយក៏ពងតែចង់រំចង់ជ្រៀងចង់ដើរលេងឲ្យសុបាយឲ្យបរសាសិលមិនកើតដល់ទៅពេលទៅណារែងរួចនៅកន្លែងនិមន្តលោកមកឲ្យសិលដើម្បីសុំសិលហ្នឹងទៅលេងរួចញោមនៅកន្លែងហើយដើរលេងរួចជ្រីងកន្លែងកើតរំកន្លែងបានដើរសុបាយកន្លែងកើតទៅនិមន្តលោកពីវត្តមកឲ្យមកសមាទានសិលអាហ្នឹងគឺសិលទំនេរញោមសិលទំនេរហ្នឹងគឺសិលដែលអត់ទំនេរលេខធ្វើអីលេខកាសហើយបំណំឲ្យសុំសិលប៉ុន្តែស្របានបុណ្យទេបានគាត់ថាបើអង្ការយើងនៅពីមានកម្លាំងតលាំងនោះ
យើងរសាសើទៅវាបានអានិសងច្រើនប៉ុន្តែដល់ពេលយើងចាស់ប្រំគ្រាឬក៏ទីបនឹងស្លាប់ទៅហើយឲ្យមកសមាធិសិលកាយសម្បទានឹងក៏វឹមសូវមឹកមមតំហ្នឹងអញ្ចឹងក៏ការរសាសើនឹងក៏វាមិនបានសូវខ្ជាប់ខ្ជួនណានៅក្នុងអង្គរបស់និច្ចសិលក្តីអង្គរបស់ឧបោសថសិលក្តីហ្នឹងវាមិនបានគ្រប់គ្រាន់ហ្នឹងគឺសើទំនេរសមាធិខ្ញុំគេបានន័យថាបើគេនាំអត់ទៅសមាធិទេញាតិញោមតោះនិយាយសមាធិអត់ទៅគេឯងទេដល់ទៅពេលបាត់ប្រជាគេមួយឆ្នាំពីរឆ្នាំក៏មិនដែលសមាធិអាហ្នឹងអង្ការទេញោមការសមាធិការចម្រើននៅចិត្តឲ្យល្អបរិសុទ្ធផុតផង់នេះមិនចាំបាច់ចាំតែគេបបួលទេញាតិញោមនៅផ្ទះក៏ដោយញាតិញោមនៅកន្លែងណាក៏ដោយនឹងមានពេលវេលាល្អមួយលើកភ្នែនឡើងហើយមានការតម្កល់អារម្មណ៍ត្រឹមតែ5នាទីឬក៏10នាទីអីហ្នឹងប៉ណ្ណឹងក៏គ្រាន់បើដែរព្រោះសម័យបច្ចុប្បន្ននេះមិនថាថ្នាក់ដឹកនាំប្រទេសមិនថាក្បួនយុទ្ធសាស្ត្រដឹកនាំប្រទេសទៀតទេគឺគេលើកឡើងពីការរៀបចំចម្រើនសមថៈវិបស្សនាកម្មដ្ឋានឬសម្បាសមាធិនេះគ្រប់ទីកន្លែងព្រោះកាលណាបើមនុស្សយើងមានសមាធិចិត្តទៅធ្វើឲ្យមនុស្សនឹងមានចិត្តស្ងប់ស្រឡះភ្លឺថ្លាណាមិនសូវសៅមងខ្លាំងពេកហើយធ្វើកិច្ចការងារអ្វីទៅក៏បានសម្បត្តិបានសុខសប្បាយតាមផ្លូវយើងញោមព្រោះការធ្វើសមាធិនេះយើងបានប្រុងប្រៀបស្មារតីហើយឧទាហរណ៍មុននឹងចាប់ផ្ដើមបើកឡានបើករថយន្តទៅទីចិត្តទីឆ្ងាយណាយើងញោមអង្គុយលើម៉ូតូអង្គុយលើឡានហ្នឹងឈប់មកសន្ទុះសិនដើម្បីឲ្យសមាធិចិត្តនឹងឲ្យវាមូលសិនចាប់ដើមកម្មចកោតចាប់ដើមបាត់ដំណើរទៅអានឹងអត់មានគ្រោះថ្នាក់អីទៅដល់ការប្រុងប្រយ័ត្នហើយបើមកលៀងទុនផ្នែកទុនដៃទុនជើងផងចាប់ដើមបើកឡានទៅជន់កែវងោងទៅអានឹងប្រកបជាអត់សមាធិនឹងប្រកបជាជួបបញ្ហាគ្រោះថ្នាក់ហើយអញ្ចឹងបានឥឡូវបច្ចុប្បន្ននេះគ្រប់ទីកន្លែងមិនថាសិក្ខាសាលាមិនថាការប្រជុំកិច្ចការអីផ្សេងៗគេច្រើនតែយកនៅសមាធិនេះជាខាងដើមឲ្យការប្រជុំនឹងបានជោគជ័យសារការប្រមូលអារម្មណ៍នៃការជំរះចិត្តនឹងឲ្យវាថ្លាឲ្យវាស្អាតកុំឲ្យសៅហ្មងអញ្ចឹងគឺសមាធិនេះសមាធិបានគ្រប់កន្លែងឈរក៏សមាធិបានអង្គុយក៏សមាធិបានដេកនឹងក៏សមាធិបានឲ្យអរិយបទទាំង4ពេញចិត្តមួយណាគឺបដិបត្តិបែបដូចនេះទៅដោយជាញោមពុតបរិស័ទធ្លាប់ឃើញទៅចម្រើនរយៈកាល7ថ្ងៃក្តី10ថ្ងៃក្តីហ្នឹងគឺគ្រូឧទេសាចារ្យអ្នកបរិញ្ញនៅធម្មាចារ្យអ្នកបរិញ្ញនៅសមាធិហ្នឹងលោកតែងតែបង្ហាញអរិយបទទាំង4មួយណាអាចប្រព្រឹត្តទៅបានងាយស្រួលឲ្យយើងហ្នឹងបដិបត្តិប្រព្រឹត្តទៅបែបដូចនោះទៅទាំងការតែសំខាន់គឺការប្រមូលអារម្មណ៍ដឹងពីដង្ហើមចេញដង្ហើមចូលកាលណាបើបុគ្គលអ្នកដែលអាចចម្រើនសមថៈវិបស្សនាកម្មដ្ឋាននឹងបានញោមដឹងពេលវេលានឹងត្រូវស្លាប់ទៅញោមអាចតម្កល់អារម្មណ៍នឹងឲ្យដឹងថាអូអាត្មាអញនឹងត្រូវអស់ជីវិតដល់ណាត្រឹមណានឹងអាចដឹងព្រោះឲ្យដង្ហើមយើងត្រូវអស់នឹងគឺយើងអាចពិចារណាដឹងពីដង្ហើមចេញនឹងដង្ហើមចូលនឹងនៅក្នុងសភុបឋមវិបស្សនាហ្នឹងបឋមសមថៈវិបស្សនាតែបានបង្ហាញបច្ចៈរៀបរាប់ពីការចម្រើននៅសមាធិនឹងឲ្យយើងសប្បុរសស្រីប្រុសទាំងឡាយហ្នឹងគោកប់បីប្រព្រឹត្តធ្វើទៅតាមលទ្ធភាពទៅតាមពេលវេលាដែលអាចប្រព្រឹត្តទៅបានដល់ទៅពេលកម្មដ្ឋានតលច្រកកម្មដ្ឋានយកនេះយកនោះធ្វើជាអារម្មណ៍មានខន្តីធម៌មានការអត់ធ្មត់លុតដំ
នឹងអខន្តីបាននៅពេលដែលរឿងនឹងអាចអត់ទៅបានតបតបន្ទោសស្រាយជាមួយគេមកហ្នឹងខន្តីទៅតែបើបន្ទោសស្រាយជាមួយគេកើតមិនខន្តីទេហ្នឹងគឺប្រកាសជាមិនល្អទេអញ្ចឹងខន្តីនេះគឺការអត់ធន់ការអត់ធ្មត់លុតដំមិនថាពេលណាក៏ដោយឲ្យតែចេះអត់មានកើតឡើងនៅភ្លើកំហឹងទោសៈចិត្តកើតឡើងត្រូវចេះខំមត់សង្កត់ចិត្តអត់ធន់បានព្រោះខន្តីធម៌នេះជាស្ពានជាយានជាចណ្ដាលសម្រាប់ដើរអសត្វបរោះស្រីផុតឡាយបានរលាស់ខ្លួនចេញចាកអំពីសង្សារវត្តនឹងបានដោយសារជាអ្នកដែលបានមានការសង្រួមចិត្តព្រោះអីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គចាប់យកនៅខន្តីធម៌នឹងជាការសន្សំបុណ្យបារមីដែរជាញោមដោយការព្រះអង្គនៅចិត្តជាព្រះវេស្សន្តរនេះក្តីហ្នឹងហើយតាជូជក់ចាប់យកនាងចលីគឺស្នាវ័យវ័យបដាលនៅមុខព្រះភ័ក្រព្រះអង្គហ្នឹងព្រះអង្គហ្នឹងហើយប្រុងចាប់នៅស្នូហ្នឹងស្នាហ្នឹងដើម្បីយកទៅបាញ់សម្លាប់តាជូជក់ហ្នឹងតែញោមប៉ុន្តែសាគិតថាបើសិនជាធ្វើបែបនេះបារមីដែលខំសន្សំមកអស់រយអសង្ខ័យមកហើយមកត្រូវអន្តរាយដោយសារតែកំហឹងមួយពេលនេះព្រះអង្គសុខចិត្តមិនលើកស្នាហ្នឹងដើម្បីបាញ់ទម្លុះបេះដូងរបស់លោកតាជូជក់នោះឡើយនេះខន្តីធននៅក្នុងទស្សៈជាដកចុងក្រោយអានឹងការកន្សំបុណ្យបារមីរបស់ព្រះអង្គតាំងពីខន្តីបារមីខន្តីឧបបារមីខន្តីបរមត្តបារមីដែលព្រះអង្គកន្សំអស់បុណ្យអសង្ខ័យចម្រៃមួយសានកាប់ផែនដីតម្រាំបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងដោយសារតែជាអ្នកមានខន្តីធននឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទគូកប3មាននៃការអត់ធន់នេះឲ្យសំស្របប្រកបស្មើដើម្បីកុំឲ្យខន្តីកុំឲ្យទោសៈនោះលុកលុយនៅចិត្តរបស់ញាតិញោមដោយគ្មានខន្តីនឹងជារបងហ្នឹងគឺពាក្យចាស់លោកលើកឡើងអញ្ចឹងទៀនសំណល់សល់ទំនេរសមាធិខ្ញុំទេខន្តីតច្រកឬកម្មដ្ឋានតច្រកបានដូចគ្នាញាតិញោមនេះពីពាក្យចាស់បរាមឯចោះតម្រាំយើងញាតិញោមពុតបរិស័ទស្រីប្រុសទាំងឡាយដែលបានកើតមកជាមនុស្សហើយនៅក្នុងលោកសន្និវាសនេះមានរូបរាងសន្តានបែបបាត់ត្រង់ត្រាយសំរុំល្អស្មាកាយសម្បទាក៏បានសំរុំល្អនេះដោយសារតែជាអ្នកមានបុណ្យដោយសារជាអ្នកមានបុណ្យពីអតីតចិត្តមកឧបដឹកឧបធម្មឡើងមកឲ្យញាតិញោមនឹងមានកាយសម្បទាមាំមួនហ្នឹងហើយមានកាយសម្បទាគ្រប់គ្រាន់មិនខ្វិនមិនខ្វង់មិនខ្វែឬក៏មានសតិប្រាជ្ញាស្មារតីនឹងល្អត្រឹមត្រូវមិនស្គូតលីលាវិកលវិការអញ្ចឹងហើយកើតមកដោយសារមានបុណ្យបុព្វេកតបញ្ញតាភាពជាអ្នកមានបុណ្យហើយធ្វើឲ្យទុកក្នុងកាលមុនបុគ្គលនោះឯងរមែងបានសេចក្តីសុខតែក្នុងបច្ចុប្បន្ននឹងទៅបរលោកដូច្នេះញាតិញោមពុទ្ធបរិស័ទស្រីប្រតឡាយគូកុំកប់3ផ្លិចស្មារតីរហូតដល់ធ្វើពូអំពើផ្សេងផ្សេងតែជាហេតុបាត់បង់នៅកំណើតជាមនុស្សនេះកំណើតជាមនុស្សនេះអ្នកប្រាជ្ញបុរាណមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គលោកសម្ដេចបច្ចង់កើតជាមនុស្សគូកប់បរិស័ទនិស្សិតប្រាប់បានល្អបរិស័ទទៅនឹងបានកើតជាមនុស្សហើយកុំសម្លាប់សោកកុំលួចទ្រព្យទេកុំប្រព្រឹត្តខុសលើប្រពន្ធកូនគេកុំភូតភរកុហកនឹងកុំផឹកគ្រឿងស្រវឹងគ្រឿងញៀនផ្សេងផ្សេងកើតជាតិណាណាមកបានអត្តភាពជាមនុស្សពីព្រោះថាកាលណាបើមនុស្សយើងទាំងឡាយមាននៅអកុសលចិត្តទាំងឡាយ3ខប់សង្កត់ហើយរមែងញ៉ាំងអត្តភាពនៃបុគ្គលនោះឲ្យធ្លាក់ទៅក្នុងអបាយភូមិ3ញាតិញោមណាមានលោភៈ
ការលោភលន់ការចង់បានមិនចេះចប់មិនចេះហើយបុគ្គលណាធ្វើនកម្មនេះហើយរមែងពេលស្លាប់ទៅទៅកើតនៅក្នុងបេតៈវិស័យទៅកើតជាប្រាជ្ញញោមដោយសារលោភលន់ចង់បានមិនចេះចប់មិនចេះហើយទី2ទោសៈចិត្តបុគ្គលណាដែលបានខឹងក្រោធមានកំហឹងទោបធោកើតឡើងមានទោសៈដុតកំឡោចនៅចិត្តរបស់ខ្លួនញឹកញឹកញយញយបុគ្គលនោះពេលដែលស្លាប់ទៅទៅកើតជាសត្វនរកញាតិញោមសត្វនរកគឺដោយសារការខឹងក្រោធនេះបង្ហាញពីភ្លើងនរកកំពុងតែដុតកំឡោចនៅជីវិតរបស់សត្វលោកនៅក្នុងលោកសន្និវាសនេះចំណុចទី3បុគ្គលណាមានសេចក្តីវង្វេងមិនដឹងខុសមិនដឹងត្រូវមិនដឹងបុណ្យមិនដឹងបាបមិនស្គាល់ឪពុកម្តាយមិនស្គាល់ម៉ែឪមិនស្គាល់បងប្អូនកូនប្រពន្ធវង្វេងនៅក្នុងសតិប្រាជ្ញាស្មារតីកើតឡើងពេលដែលស្លាប់ទៅទៅកើតនៅក្នុងដេរឆានពីព្រោះថាដេរឆានវាអត់មានស្កាអត់មានធម៌សញ្ញាដឹងខុសដឹងត្រូវទេសម្រាប់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយនេះជាអ្នកមានធម្មសញ្ញាដឹងខុសដឹងត្រូវញ៉ឹងទៅធ្វើឲ្យយត់ញោមកើតជាតិណាណានឹងមករមែងបានអត្តភាពជាមនុស្សនឹងទៀតចំណុចនេះដែលអាត្មាលើកឡើងមកចង់បញ្ជាក់ចម្រើនពរជម្រាបជូនយត់ញោមប្រជាពុទ្ធបរិស័ទដើម្បីបានជ្រាបពីដំណើរជីវិតនៃការរស់នៅរបស់យើងដើម្បីកម្លាំងវង្វេងផ្លិចផ្លាត់ស្មារតីជាហេតុជាបច្ច័យនាំឲ្យសេចក្តីទុក្ខទាំងពួងគ្របសង្កត់ហើយបែរជាមាននៅមជ្ឈាទិដ្ឋិគ្របសង្កត់វិញដោយពាក្យថាខ្ញុំខំធ្វើបុណ្យខ្ញុំខំធ្វើទានខ្ញុំខំរក្សាសិលប៉ុន្តែគ្រោះឧបទ្រពកើតមានតែខ្ញុំចេញបន្តិចត្រូវកូននឹងឈឺបន្តិចត្រូវប្តីនឹងឈឺបន្តិចត្រូវស្វាមីនឹងឈឺបន្តិចត្រូវប្រពន្ធនឹងឈឺបន្តិចត្រូវអ្នកនេះឈឺទៅដូចឈឺឬក៏ក្ររងគ្រោះសោយគ្រោះសោកអីទៅហូបសពបែបយ៉ាងអញ្ចឹងខ្ញុំកណ្ដាលលែងឈឺបុណ្យនឹងហើយលែងធ្វើបុណ្យហើយព្រោះខំធ្វើបុណ្យចង្អប់បុណ្យនឹងមិនដែរជួយអីផងប៉ុន្តែបើយើងគិតឲ្យពិតប្រាកដថាកាលពីអតីតកាលអតីតជាតិនោះតើយើងបានធ្វើកម្មអីខ្លះកន្លងមកឥឡូវកម្មនោះយើងត្រូវទទួលសារក្នុងពេលបច្ចុប្បន្ននេះចំណែកបុណ្យកុសលញាតិញោមពុទ្ធបរិស័ទខំធ្វើបុណ្យនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់ឲ្យផលព្រោះយើងមានបាបកម្រាស់ត្រាស់ធ្ងន់និងចានឲ្យផលមុនចឹងបុណ្យនៅក្នុងពេលបច្ចុប្បន្ននេះនឹងឲ្យផលនៅក្នុងពេលណាមួយមិនថាបច្ចុប្បន្នជាក្តីទៅបរុកប្រាក់លោកជាក្តីរមែងតាមជួយឲ្យផលប៉ុន្តែគ្រាន់តែថានៅសល់ផលកម្មនឹងច្រើនពេកចឹងយើងរីកទទួលយកផលកម្មនឹងទៅនៅពេលដែលផលបុណ្យនឹងឲ្យនោះយើងទៅបានសោយផលសេចក្តីសុខដូចញាតិញោមធ្វើបុណ្យថ្ងៃនេះអញ្ចេះធ្វើបុណ្យតែកណានុពទាននឹងមិនការធ្វើបុណ្យនឹងធ្វើបុណ្យឧទ្ទិសជូនចំពោះកុមារីឆក់វ៉ាសៃនឹងតែម្ដងទេគឺញាតិញោមទី1ធ្វើបុណ្យឧទ្ទិសជូនចំពោះបការីជនផងហើយទី2ធ្វើចំពោះកុមារីឆក់វ៉ាសៃនឹងផងអ្វីដែលសំខាន់បុណ្យទាំងអស់នេះអាចសម្រេចផលទៅបានដល់បុគ្គលឥស្លាមគឺអាស្រ័យត្រូវឆ្លងកាត់ញោមញាតិពុតបរិស័ទនឹងជាខាងដើមសិនម្ចាស់ដើមទានប្រធានដើមបុណ្យនឹងចូលមកប្រគេនទីនឹងបានបុណ្យខ្លួនឯងសិនចូលមកសមាទានសិលបានបុណ្យខ្លួនឯងសិនចូលមកចម្រើនមេត្តាភាវនាបានបុណ្យខ្លួនឯងសិនបុណ្យទាំងអស់នេះត្រូវឆ្លងកាត់ញោមជាម្ចាស់ដើមទាននឹងសិនត្រូវឆ្លងកាត់ឲ្យកើតឡើងនៅបុណ្យកើតចេញពីការនមស្ការកើតចេញពីការសមាទានសិលកើតចេញពីការស្ដាប់ព្រះបរិត្តកើតចេញពីការស្ដាប់ប្រសងសម្ដែងបន្តជ្រេះទេសនាកើតចេញពីការវេរភត្តាហាប្រគេនប្រសង
កើតចេញពីការប្រទឹសផលទានអញ្ចឹងបានបុណ្យនឹងហើយបានញាតិញោមពុទ្ធបរិស័ទនាំគ្នាប្រទឹសផលទានដល់បព្វការីជនទាំងឡាយពូកមេតាបៃតាគ្រូឧបជាយាចាបើអត់បានប្រទឹសផលទាននឹងទេបុណ្យនឹងនៅត្រឹមតែញាតិញោមពុទ្ធបរិស័ទអ្នកនៅរស់នឹងទេបុគ្គលអ្នកស្លាប់មិនបានទទួលត្រេកអរផលបុណ្យនឹងទេព្រោះហេតុអីព្រោះហេតុមកពីយើងជាអ្នកនៅរស់នេះមិនបានលើកបុណ្យនឹងឲ្យទឹះជូនបុណ្យនឹងដល់គាត់អញ្ចឹងបុណ្យនេះអាចសម្រេចទៅបានគឺអាស្រ័យលើញាតិញោមម្ចាស់ទានប្រធានដើមបុណ្យទាំងអស់បានឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងដល់បុគ្គលដែលស្លាប់តាមរយៈនៃការដឹកនាំពីលោកអាចារ្យគណៈកម្មការជាអធិបតីដឹកនាំបុណ្យនឹងសន្សំសន្សំបុណ្យដែលឲ្យឈ្មោះថាអចិន្ត្រកិច្ចនេះកិច្ចត្រូវសន្សំនោះគឺសន្សំតាំងពីការបដិសន្ធារកិច្ចចំពោះភ្ញៀវកិត្តិយសចិត្តឆ្ងាយតាំងពីការថ្វាយបង្គំចំពោះព្រះសង្ឃតាំងពីការគោរពចាស់ព្រឹទ្ធាចារ្យនឹងប្រគេនទេយ្យទានចំពោះព្រះសង្ឃជាដើមនឹងសិតតែជាការសន្សំឲ្យឈ្មោះថាអចិន្ត្រកិច្ចដល់ទៅពេលកិច្ចទី2គឺឧទ្ទិសកិច្ចគឺញាតិញោមពុតបរិស័ទនាំគ្នាណាប្រម៉ែប្រមុំបុព្រំប្រមោបុណ្យកុសលទាំងតូចទាំងធំទាំងចិត្តទាំងឆ្ងាយនេះឲ្យកើតឡើងជាមហាបុណ្យដ៏ធំហើយឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងដល់បុគ្គលដែលស្លាប់ញាតិញោមឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងទាំងវោញាតិណាំងហោតោសុគតាហោតោញាតិយោសុតណាំងវេតនោទានណាំងសัพពៈសម្បត្តិសិទ្ធកណ្ដាពិនសង្ខាតាំងអាសវៈកយវហង្ហោតោនេះរីទាននេះចូលមានដល់ញាតិឡាយសូមញាតិឡាយរបស់ខ្ញុំចូលជាអ្នកដំណើរសេចក្តីសុខចោះជាដើមទាំងអស់នេះសុទ្ធតែជាហេតុដែលញាតិញោមត្រូវតែធ្វើត្រូវតែបំពេញត្រូវតែឧទ្ទិសទៅបុណ្យនេះឧទ្ទិសជូនទៅឲ្យបព្វការីជននោះទទួលត្រេកអរនៅទាននោះដែលញាតិញោមបានធ្វើឲ្យតាមរយៈបុគ្គលអ្នកមានសិលមានព្រះភិក្ខុសង្ឃអង្គសាមណេរជាដើមឬក៏លោកតាលោកយាយឧបាសកឧបាសិកាជាអ្នកមានសិល5សិល8ដែលរក្សាបានសិលជាប់ជួនហើយធ្វើទានជាមួយគាត់ទៅបុណ្យនោះនឹងសម្រេចបានដល់បុគ្គលដែលស្លាប់ជាជាមិនខានដោយនាងវិមានអកប្រាជ្ញញាតិញោមពុតបរិស័ទនៅក្នុងសំពៅមួយនោះមានឧបាសកម្នាក់ហ្នឹងជាអ្នកមានសិលនាយសំពៅទៅ500អ្នកជិះទៅដល់កោះមួយឃើញនាងមានអកប្រាត់នឹងមានរូបឆោមល្អបរិសុទ្ធណាស់ប៉ុន្តែខ្វះនៅសម្ពួតសម្លៀកបំពាក់ខ្វះនៅអាហារភោជននាយសំពៅទាំង500អ្នកនោះក៏បានធ្វើទានជាមួយបុគ្គលអ្នកមានសិលគឺឧបាសកមានសិល5នោះត្រឹមតែសិល5ផងញាតិញោមប្រជាពុទ្ធបរិស័ទប្រគេនទានមានជ័យវរៈទានសម្ពុតខោអាស្បៃនិងបណ្ឌបត្តិបច្ច័យបណ្ឌបត្តិទានគឺបាយទឹកនំចំណីត្រីសាច់ហើយឧទ្ទិសផលទានដល់អ្នកមានអកប្រែតនាងវិមានអកប្រែតបានរួចកំណើតកើតចេញពីប្រែតនោះដោយសារអានិសន្តិសាផលបុណ្យរបស់នាយសំពៅទាំង500រូបបានធ្វើបុណ្យតក្កិណានុប្បទានតាមរយៈបុគ្គលអ្នកមានសិលហើយឧទ្ទិសមគ្គផលកុសលផលបុណ្យទៅដល់នាងនាងវិមានអកប្រែតត្រេកអរផលបុណ្យ7ពួកនាយសំពៅទាំង500រូបនោះទៅបុណ្យរបស់នាងបានសម្រេចរួចអត្តភាពកើតចេញពីប្រែតយ៉ាងណាមិញបុណ្យរបស់ញាតិញោមក៏ដូចគ្នាញាតិញោមបំពេញធ្វើហើយតាមរយៈបុគ្គលអ្នកមានសិលម្ចាស់ទេប្រធានតាមបុណ្យមេត្តាបិតា
របស់កុមារីឆោវ៉ាសិរិបានលាចាក់លោកនេះចាំបំពេញទៀនតាំងពីពេលព្រឹករៀងរាត្រីបន្ទោពេលថ្ងៃត្រង់នេះនឹងជាការអតិសមផលកសលផលទៀនទៅឲ្យរងចាំកុមារីឆោវ៉ាសិរិទទួលរងចាំផលបន់ពីឪពុកពីបដាយទទួលផលបន់នោះហើយប្រកាសជាបានទៅកើតនៅក្នុងសុគតិភពជាជាពំខានបណ្ដសមនមោទនីលៃលោទៅតាមពេលវេលាញាតិញោមម៉ោង10ហើយម៉ោង10កន្លះល្មមណាស់ញោមបើលើសនឹងទៀតក៏មិនបានដែរលើសនឹងមានតែទេហើយមិនឆាន់ទេហ្នឹងអញ្ចឹងប៉ុណ្ណឹងណាស់ញោមប៉ុណ្ណឹងទៅចោះខុសត្រូវលើសលោះយ៉ាងណាសូមការអធិស្ឋានអភ័យទោសពីសំណាក់ប្រកាសណាប្រគុណម្ចាស់គ្រប់ព្រះអង្គពីសំណាក់លោកអាចារ្យគណៈកម្មការអ្នកចេះអ្នកដឹងពហុសោតនៅក្នុងពធព្រះវិន័យរបស់ព្រះចិនស្រីក៏ដោយពីញាតិញោមពុទ្ធបរិស័ទម្ចាស់ទានប្រធានដើមបុណ្យទាំងអស់សូមមេត្តាខន្តីអភ័យអត់ទោសដល់សេចក្តីអនុគ្រោះរកការលើកឡើងជាធម្មទេសនានៅក្នុងថ្ងៃនេះដែលលោកខ្វះខាតលើសលោះបាត់បាបអក្ខរៈប្រជាជនសក្តិបន្លៃសក្តិអធិប្បាយត្រង់កន្លែងណាមួយមិនសមកបទឹកបតីទឹកចិត្តបកតំណាញោមញាតិទាំងអស់នោះក៏សូមមេត្តាខន្តីអភ័យអត់ទោសដល់សេចក្តីអនុគ្រោះសម្រាប់បានជាបុណ្យកុសលអត់ទោសជូនចំពោះបពការីជនទាំងឡាយពូកមេដាបៃតាគ្រូឧបជាយាចារ្យញាតិនៅក្នុងសង្សារវត្តមានកុមារីឆោវ៉ាសៃដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខថ្មីថ្មីប្រពន្ធបពការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខយូរជាមហាក្តីឆាប់ឆាប់នេះក៏ទទួលត្រេកអរផលបុណ្យអំពីកូនចៅប្រសិទ្ធពុកម្ដាយបំពេញធ្វើហើយជាបុណ្យតក្កណានុពតិនៅក្នុងថ្ងៃនេះហើយបានទៅកើតនៅក្នុងសុគតិភពកន្លែងសាលនៅសេចក្តីសុខជាភ័យយោភាពដោយដែលចេះនិបន្ននេះផងទៅចោះមួយចំណាយទៅប្រគេនបុណ្យកុសលប្រកាសអរគុណម្ចាស់គ្រូព្រះអង្គជួយបុណ្យកុសលចំពោះលោកអាចារ្យគណៈកម្មការយាយតាប្រុសស្រីម្ចាស់ទានប្រធានដាំបុណ្យទាំងអស់សូមសំប្រកបនូវពុទ្ធវរមង្គលពរព្រះតែ4ប្រការគឺអាយុបណ្ណៈសុខៈពលៈសម្បត្តិ3ប្រការមនុស្សទេវតាអស្ចារ្យព្រះនិព្វានទីបំផុតនៃជាតិសូមឲ្យបានជាបច្ចន្តិកោរួចផុតចាកទុក្ខអស់នូវអសវៈកិលេសគ្រប់គ្រប់គ្នាក៏បីក្លៀងក្លៀតឡើយអនុមោទនីការថ្លាថ្លែងសម្ដែងនៅពធទេសនាសមតាសន្តមត់និទ្ធិតាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងអរគុណបងប្អូនដែលបានមកដល់